ស្ទាក់ចាប់រថយន្តដឹកសាច់បង្កកខូចគុណភាពជាង500គីឡូនាំចូលគ្មានប្រភពច្បាស់លាស់កម្លាំងការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់សហការជាមួយកម្លាំងជំនាញបសុពេទ្យនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបានស្ទាក់ចាប់រថយន្តមួយគ្រឿងដែលលួចដឹកសាច់សត្វបង្កកខូចគុណភាពជាង500គីឡូក្រាមនាំចូលគ្មានប្រភពច្បាស់លាស់យកទៅដុតកំទេចចោលប្រតិបត្តិការស្ទាក់ចាប់នេះបានធ្វើឡើងកាលពីយប់ថ្ងៃទី13ខែឧសភាឆ្នាំ2024នៅចំណុចលើផ្លូវជាតិលេខ5មុខខ្លងទ្វារវត្តរមណីរតនារាមស្ថិតក្នុងភូមិថ្នល់បែកសង្កាត់រលៀបក្រុងពោធិ៍សាត់ក្នុងប្រតិបត្តិការនេះកម្លាំងជំនាញបានស្ទាក់រថយន្តម៉ាក Toyota Sina ពណ៌សពាក់ស្លាកលេខបាត់ដំបងនិងរកឃើញគ្រឿងក្នុងសត្វនិងសាច់បង្កកខូចគុណភាពប៉ះពាល់ដល់សុខភាពដូចជាអណ្ដាតជ្រូក42ថងស្មើនឹង210គីឡូក្រាមពោះគោសម្អាតរួច24ថងស្មើនឹង150គីឡូក្រាមជើងជ្រូក95គីឡូក្រាមចង្កងមាន់ទាដកឆ្អឹងរួច67គីឡូក្រាមតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់ការនាំចូលសាច់បង្កកនេះគឺគ្មានលិខិតអនុញ្ញាតមានប្រភពច្បាស់លាស់ខូចគុណភាពដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពដល់អ្នកប្រើប្រាស់ក្រោយពីត្រួតពិនិត្យនិងធ្វើកំណត់ហេតុកម្លាំងជំនាញបានយកសាច់បង្កកទាំងនោះធ្វើការដុតកំទេចចោលតាមវិធានបសុពេទ្យជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណស្លាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក